ស្មានដល់ស្គាល់ថ្នោតបងប្អូនដាក់លក់ទាំងកឡោទាំងកឡោហើយខ្ញុំចេះតែនិយាយគ្នាជាមួយក្រុមការងារជុំស្គាល់ថ្នោតស្រុកនេះក៏សល្អមែនបើហើយជាដាក់ថ្នាំដល់ដាក់តែប៉ុណ្្នឹងទេចាប៉ុណ្្នឹងនៃស្លាបព្រាបាយដាក់ប៉ុណ្្នឹងទៅហើយបន្ទាប់មកចាក់ទឹកត្រជាក់បានហាហើយចុះប៉ុណ្្នឹងមកកោកោចាក់ទឹកដៅហឺអញ្ចឹងហើយបានទឹកដៅកោកោអូអូទឹកត្រជាក់ឯបានបានបានហាមិនក៏ខាប់ពេលដែលចាក់ទឹកត្រជាក់មិញរាវធម្មតាដល់ពេលគាត់ទៅដាក់ទឹកក្តៅចូលបែរទៅជាលបាយទឹកហ្នឹងខាប់វិញអឺបងប្អូនទៅស្គរថាមស្គរប៉ណ្ណីល្មមខ្ញុំអត់សូវចូលចិត្តផ្អែមផងចឹងល្មមប៉ុណ្ណឹងបានហើយអូបងប្អូនម៉ត់ឡើងដូចម្សៅជ្រែដែរហ្នឹងចាដូចគ្នាម៉ត់បានហ្នឹងរូបរាងម្សៅជ្រែអ្មិចគឺអញ្ចឹងអូឆ្ងាញ់មែនតើអត់ទេខ្ញុំហូបឆ្ងាញ់ប៉ុន្តែបើរឿងគុណប្រយោជន៍អ្មិចខ្ញុំក៏អត់ដឹងដែរដោយសារមិនដែរហូបពីមុនហើយក៏មិនទាន់ដឹងប្រសិទ្ធភាពដោយសារទឹមបានចាប់បន្តិចប៉ុន្តែបើនិយាយពីរសជាតិឆ្ងាញ់មែនអត់មានក្លិនអីមិនល្អក្លិនអីធំទ្រាំធំផុសអីអត់មានទេសម្រាប់អស់កម្លាំងឯងជំងឺអីទៅយើងអត់ហូបអីបានយើងហូបអានឹងទៅវាមានកម្លាំងមកអ្នកមីងជៀបសួរអ្នកមីងអានេះស្គរថ្នោតមែនម្សៅអីគេណាមីងអាម្សៅសាគូចានេះសាគូអីគេណាមីងអូអាមើមសាគូយើងហ្នឹងចាខ្ញុំស្មានដល់ស្គរថ្នោតបងប្អូនណាមីងសំដៅឧបករណ៍ស្រូបសលេងបន្តិចខ្ញុំចេញមកតាមស្រុកភូមិនេះនិយាយវាថាតាមផ្លូវសឹងតែគ្រប់ផ្ទះដាក់លក់ទាំងកឡោទាំងកឡោហើយខ្ញុំចេះតែនិយាយគ្នាជាមួយក្រុមការងារជុំស្គរថ្នោតស្រុកនេះក៏សល្អមែនបើហើយជាដាក់ថ្នាំដល់អត់ទេអញ្ចឹងមិនមែនស្គរថ្នោតទេចាអានឹងអាសាគូយើងយកមើមស្ងោហ្នឹងចាសាគូបាយហ្នឹងហើយអ្នកមីងដាំខ្លួនឯងចាយាយគាត់ដាំក្រោយផ្ទះអូហើយចុះអានេះអ្នកមីងអាហ្នឹងឈុកនៅក្រោយផ្ទះហ្នឹងគេជីកយកមើមមកធ្វើម្សៅហេមើមឈុកដែលយើងស្ងោសុបស្ងោអីហ្នឹងចាចាអឺហើយមិនបានវាទៅជាម្សៅអញ្ចឹងទេមីងយើងយកមកកិនទៅជាមោះទៅបានវាចេញតែម្សៅទៅយកមកលាងធុងវាទៅណាអើមានអញ្ចឹងទៀតចាឲ្យវាហឹងអ្នកមីងគេប្រកបមុខរបរដាំឈូកនឹងយកមើមលក់ឬក៏ឈូកតាមវាលតាមស្រែដែលយើងជីកបានគេដាំតាមម្ចាស់គេរៀងខ្លួនអូប៉ុន្តែឈូកនឹងឈូកពូជឈូកស្រុកខ្មែរយើងឬក៏យកពីបរទេសស្រុកខ្មែរយើងនឹងពូជស្រុកខ្មែរហ្នឹងដល់ពេលដាំបានជាមើមបានដកមើមយកមកលាងយកមកអីមកកិនចម្រោះដើម្បីយកម្សៅចាហើយអានឹងគេលាបមុខអត់ទេយកឆុងសម្រាប់ហូបយ៉ាងអូលោកយាយជំរាបសួរម៉ែអើយអូវ័យស្អាតណាស់បានបញ្ជនប្រមាណហើយម៉ែ77អើយ77បាន77មើលទៅដូច25នៅស្រុកភូមិហ្នឹងគេធ្វើអញ្ចឹងគ្រប់ផ្ទះមែនម៉ែចេះតែនាងប៉ាប់ចេះជួយតែញអត់តែទៀតជួយតែញតើតដឹងពីគុណសម្បត្តិសិនបានតែញហើយបានអត់ទាន់ដឹងគុណសម្បត្តិផងមិនឲ្យគូនតែញយកទៅធ្វើមិនម៉ែអើយជំរាបសួរអូម៉ែម៉ែភ្នែកដល់4អញ្ចឹងអត់សុំម៉ែអឺអានឹងម្សៅឈុកមែនកូនចង់សួរថាអញ្ចេះហើយគេធ្វើមិនបានវាទៅចេញជាម្សៅម៉ត់ម៉ត់ដូចម្សៅជ្រែអញ្ចឹងគេមកដំបងគេកោះពីបាំងនោះមកគេជីគេជីមកពីលាងឲ្យស្អាតទេគេយកមកកាន់ម៉ាស៊ីនគេមានម៉ាស៊ីនណោះមានម៉ាស៊ីនគេទៀតទៅធ្វើម៉ាស៊ីនគេទៀតចាហើយកាន់ទាំងស្រង់ហ្នឹងកាន់ចាកាន់ទៅគេយកមកច្បាច់ទៅយកម្សៅជ្រោះវាយកម្សៅអូច្រោះដូចម្សៅជ្រែយើងហ្នឹងចាជ្រែយកម្សៅហ្នឹងហ្មងចាអូហើយម៉ែស្រុកភូមិនេះគេលក់អានឹងគ្រប់ផ្ទះមិនបានខ្ញុំជីមកឃើញតាមផ្លូវនិយាយថាតាមមុខផ្ទះហ្នឹងច្រើនណាស់ចាលក់ដូចគ្នាអញ្ចឹងខ្ញុំស្មានតែស្គរថ្នោតខ្ញុំថាស្រុកភូមិនេះក៏ដាក់ថ្នាំស្គរថ្នោតដល់សល្អហើយដល់ពេលចូលមកសួរទៅចេញមកសៅឈូកពីណាបងប្អូនទំដឹងហើយចាំម៉ែអាហ្នឹងគេយកធ្វើអីគេយកទៅឆុងដូចយើងទៅដោះគោអញ្ចឹងសម្រាប់អស់កម្លាំងអីជំងឺអីទៅយើងអត់ហូបអីបានយើងហូបអានឹងទៅវាមានកម្លាំងមកអត់បាយអីធ្វើ4 10ថ្ងៃអីហូបបានអញ្ចឹងអត់បាយកាហាយទឹកអីហ្នឹងហូបបាយមិនកើតទេហ្នឹងអូហូបម្សៅឈូកហ្នឹងអូបងប្អូនម៉ត់ឡើងដូចម្សៅជ្រែដែរហ្នឹងចាដូចគ្នាម៉ត់អញ្ចឹងបានន័យថាមើមឈូកហ្នឹងមិនមែនយើងហាលឲ្យស្ងួតឲ្យបានយកមកកិនទេគឺកិនទាំងស្រស់ហ្នឹងឲ្យវាទឹកឲ្យយើងជ្រាវជាមួយទឹកដើម្បីយកអាម្សៅសសហ្នឹងចាអូបងប្អូននេះខ្ញុំសុំចាក់លើដៃតិចបានណាដាក់ទៅបងប្អូននេះឡើងសម៉ត់ខៃម៉ត់ឡើងលក្ខណៈថាម្សៅបានហ្នឹងរូបរាងម្សៅជ្រែអាម៉េចគឺអញ្ចឹងគ្រឹតគ្រឹតដូចគ្នាអញ្ចឹងបងប្អូន
អូលមោះទេម៉ែម្សៅហ្នឹងអត់ទេអត់លមោះហើយអញ្ចឹងយើងលាបមុខបានណាបានតាបានប៉ុន្តែយើងចាវាតិចហ្នឹងចាអញ្ចឹងអាហ្នឹងធាតតិចម៉ែណាចាធាតតិចដូចអត់មានក្លិនអីផងអត់ក្លិនទេអញ្ចឹងគេយកទៅឆុងមិនម៉ែគេឆុងឆុងបន្តិចទៅអូអូឥឡូវសុំទឹកសុទ្ធតិចមើលអញ្ចឹងយកមកណាស់មកអូយើងឆុងទឹកត្រជាក់យើងបានណាម៉ែយើងដាក់ទឹកត្រជាក់បន្តិចសិនអូនេះបងប្អូនឥឡូវចាំមើលពីរបៀបឆុងអញ្ចឹងដំបូងឡើយយើងចាក់ទឹកត្រជាក់តិចសិនមែនទេបងដាក់ម្សៅសិនណាដាក់ម្សៅប្រហែល10ព្រាមហែហេដាក់តែមួយចុងលព្រាបន្តិចបានហើយអើប៉ណ្ណេះហ៎អេច្រើនឆ្លលអូច្រើនជ្រុលបានមិនដាក់ម្ដងមួយចានចង្កឹះហ៎អត់ទេដាក់តែប៉ុណ្្នឹងទេចាប៉ុណ្្នឹងនៃស្លាបព្រាបាយដាក់ប៉ុណ្្នឹងទៅហើយបន្ទាប់មកចាក់ទឹកត្រជាក់បានហាហើយចុះប៉ុណ្្នឹងមកកោកោហឺហើយមិនបានចាក់តិចមែនបងយកដាក់អីគេទៀតហេដាក់ស្ករសបន្តិចទៅអូដាក់ស្ករសទៀតចាសម្រាប់អ្នកដែលគាត់ចូលចិត្តហូបផ្អែមផ្អែមតិចតែបើអត់ហូបផ្អែមមិនបាច់ដាក់ស្ករទេអូហើយចាក់អីគេទៀតបងហឺអញ្ចឹងហើយបានទឹកក្តៅអូអូទឹកត្រជាក់ឯងបានអឺបានហាមិនក៏ខាប់ឡើងខាហ៎ទឹកត្រជាក់ទៅហ្នឹងទៅហ៎ទៅមិនក៏ខាប់ម៉ែចាវាឡើងខាប់អញ្ចឹងពេលដែលចាក់ទឹកត្រជាក់មិញរាវធម្មតាចាដល់ពេលគាត់ទៅដាក់ទឹកក្តៅចូលបែរទៅជាលបាយទឹកហ្នឹងខាប់វិញចាអឺបងប្អូនទៅផ្សាយឈូបតិចដាក់ទឹកច្រើនពេកអូចង់ខាប់ដាក់ទឹកតិចជាងហ្នឹងបើចង់ឲ្យខាប់ដាក់ទឹកក្តៅហ្នឹងរៀងទឹកជាងហ្នឹងតិចជាងហ្នឹងតិចអូបងប្អូនកោឡើងតឹងដៃនេះនេះកោឡើងដូចយើងកោម្សៅជ្រែអញ្ចឹងចាអញ្ចឹងបានន័យថាអឺសាមើលអូបងប្អូនឃើញពីរបៀបឆុងឲ្យដាក់ម្សៅឈូកមកពាក់កណ្ដាលស្លាបព្រាបាយចាក់ទឹកត្រជាក់បន្តិចសិនហើយទឹកក្តៅសុំឲ្យក្តៅល្អក្តៅកាន់តែល្អគឺកាន់តែឆ្អិនល្អកាន់តែខាប់ល្អហើយចាក់ទឹកក្តៅនេះបើចង់ខាប់ចាក់ទឹកតិចបើចង់រាវចាក់ទឹកច្រើនហ្នឹងហើយតែប៉ុណ្នេះខាប់ហើយខ្ញុំគិតថាខាប់ហើយនេះប៉ុណ្ណឹងហូបបានហើយអញ្ចឹងកោមកតឹងដៃចាហ្នឹងស្ទើរហើយចម្លែកមែនបងប្អូនអរគ្នាកោទឹកត្រជាក់រាវបែរទៅជាកោទឹកក្តៅខាប់ខាប់អឺប៉ុណ្ណឹងហូបបានហ្នឹងមែនណាបានក្តៅលាបមាត់លាបមាត់តបន្តិចម្ដងបងប្អូនបន្តិចទៅមើលស្ទើរស្កោថែមស្កោប៉ណ្ណីល្មមហ្នឹងខ្ញុំអត់សូវចូលចិត្តផ្អែមផងចឹងល្មមប៉ណ្ណឹងបានហើយយើងតែម៉ែដូចមានរឿងជាតិប្រៃតិចតិចយើងដាក់អំបិលមែនអត់មានអំបិលផងអញ្ចឹងជាធម្មជាតិរបស់វាបងប្អូនមិនមែនប្រៃដូចអំបិលទេតែចង់និយាយថាវាមានជាតិផ្អែមមុតណាគេហៅផ្អែមមុតហ្នឹងបានន័យថាគឺជាជាតិផ្អែមដែលមានលាយប្រៃតិចតិចបាទតែអញ្ចឹងយើងចាស់គាត់តែងតែនិយាយថាធ្វើបង្អែមកុំភ្លេចដាក់អំបិលបន្តិចផងដើម្បីឲ្យបង្អែមហ្នឹងផ្អែមមុតមិនមែនបានន័យថារ៉ូយ៉ាល់ផ្អែមមុតហ្នឹងដាក់ឡាមទេណាបងប្អូនផ្អែមមុតឬចាស់ថាផ្អែមមុតបងមជុលបងឡាមទេហ្នឹងផ្អែមមុតហ៎កាលណាបើយើងធ្វើបង្អែមបាទនេះទៀតអូដាក់ទីដល់បងប្អូននេះប៉ុណ្ណឹងឲ្យម៉ែក៏ថាមិនសូវខាប់ទៀតសម្រាប់ខ្ញុំខ្ញុំគិតថាខាប់ហើយបងប្អូនមើលនេះអូបាទអញ្ចឹងបានន័យថាចាស់ដូចថាគាត់ពិសាបាយអត់បានឬក៏គាត់ឈឺគេហៅដាច់បាយអញ្ចឹងបានន័យថាគាត់អាចពិសាម្សៅឈូកនេះដើម្បីសុខភាពគាត់ហើយចុះម៉ែបើសម្រាប់យើងដូចថាក្មេងៗនៅហូបបាយធម្មតាអញ្ចឹងយើងអាចញ៉ាំវាបានទេបានតាបានតែយើងមិនដឹងថាមានកម្លាំងអត់ទេតោះយើងខ្លួនយើងនឹងអស់កម្លាំងយើងឆុងទៅអូប៉ុន្តែបើធម្មជាតិតានាធម្មជាតិ 100% ហ៎ចាគឺមើមឈូកសុតហ្មងបងប្អូនកុំច្រឡំមិនមែនក្រអៅឈូកទេណាបងប្អូនក្រអៅទេបាទនេះក្រអៅឈូកគេឆាគេជ្រក់ប៉ុន្តែអានេះគឺជាមើមវាដែលប៉ុនមេជើងប៉ុនកដៃកូនក្មេងណាចាបាទអានឹងឈូកខ្មែរយើងមើមរៀងស្ដួចវែងវែងចាហើយគេលាងឲ្យស្អាតយកមើមហ្នឹងទៅកិនទាំងស្រស់បន្ទាប់មកបានគេជ្រាវទឹកដើម្បីឲ្យធ្លាក់អាម្សៅសហ្នឹងយកមកលក់ឥឡូវចង់សួរម៉ែបន្តិចគេលក់អីម៉េច1គីឡូប្រហែលម៉ែគីឡូ60000 1គីឡូក្រាម60000រៀលបាទ1គីឡូនេះនឹងសម្រាប់អ្នកអត់តថ្លៃដល់ពេលអ្នកតថ្លៃសល់1គីឡូ5000ខ្ញុំនិយាយលេងទេបងណានិយាយលេងប៉ុន្តែបើថាសុតយើងតនីសុតហ្មងសុតហ្មងតនីអាចុះខែនេះគេឈប់ជីចេះខែហ្នឹងឈប់
នៅកំអាជីជេនៅជីខ្លះខ្លះចាអូដល់ពេលទឹកគោកបាទដល់ពេលខែទឹកលិចពេញមែនតើគេឈប់ជីកហើយឈប់ជីកហើយចឹងហ្នឹងអូអញ្ចឹងមកនេះណោះដល់ខែអត់10ម៉ឺនយើងអត់បានធ្វើអញ្ចឹងដល់ខែអត់មើមឈប់10ម៉ឺន10ម៉ឺនអូដល់ឥឡូវគេធ្វើគ្រប់គ្នាទៅគេចុះបងប្អូននេះបងស្រីខ្ញុំសុំមូមកកឡោទៀតណាបងណាបាទឲ្យបងប្អូនមើលច្បាស់តែម្ដងនេះបងប្អូនឃើញថងហ្នឹងដោយសារដីបើកឡានបើកហុយទៅហុយមកថងរៀងប្រឡាក់បន្តិចប៉ុន្តែគាត់អនាម័យគាត់ច្រកថងពីក្រៅមកជន់ហើយដល់ពេលកំប៉ុងស្អាតភ្លឹងបងប្អូនឃើញហ៎កំប៉ុងស្អាតមកកំប៉ុងនេះប្រមាណខាំបងកន្លះគីឡូអូកន្លះគីឡូនេះបងប្អូននេះឡងម៉ត់ខៃហ្មងឃើញហ៎នេះម៉ត់ខៃអូឆ្ងាញ់មែនតើអត់ទេខ្ញុំហូបឆ្ងាញ់ប៉ុន្តែបើរឿងគុណប្រយោជន៍អ្មិចខ្ញុំក៏អត់ដឹងដែរដោយសារមិនដែរហូបពីមុនហើយក៏មិនទាន់ដឹងប្រសិទ្ធភាពដែលសាទឹមបានចាប់បន្តិចប៉ុន្តែបើនិយាយពីរសជាតិឆ្ងាញ់មែនអត់មានក្លិនអីមិនល្អក្លិនអីធំទ្រាំធំផុសអីអត់មានទេអត់មានទេបាទនិយាយទៅថាលក្ខណៈឈ្ងុយម្សៅឈូកហ្នឹងហើយខ្ញុំឮគេនិយាយម្សៅឈូកម្សៅឈូកខ្ញុំស្មានតែយកចេញពីក្របឈូកអត់ទេអូយកចេញពីមើមទេមើមចុះមីងចង់ដឹងថាមើមឈូកស្រស់ប្រមាណគីឡូបានយើងយកទៅកិនចេញជាម្សៅនេះមួយគីឡូខ្ញុំអត់បានថ្លឹងឯងគ្រាន់តែកាប់ដាក់ពេត្រូទៅមកពេត្រូហ្នឹងបានតែ1គីឡូម្សៅអូមកធុងស្ពេត្រូដូចធុងត្រងទឹកហ្នឹងហ៎អូមើមឈូកស្រស់ពេញធុងស្ពេត្រូហ្នឹងមកពេញដល់ពេលយើងយកទៅកិនច្រោះជាម្សៅបានប្រហែលជា1គីឡូម្សៅទេ1គីឡូទេអូហើយទៅជីកប្រមាណម៉ោងទៅមកបានមើមឈូកមកធុងស្ពេត្រូហ្នឹងបើជីកយូរណាស់មកបានមកផឹកហ្នឹង2អ្នកបានតែមកពេត្រូទេជ្រៅទេមិញមើមឈូកហ្នឹងត្រឹមជាគួងអូជីកជីកផឹកត្រឹមជង្គង់ចាបានមានមើមវាចាអូមានអាឈុកស្រាលឈុកស្រាលគឺវាខ្លីឯងប៉ុន្តែក្រុមហ្នឹងតិចអូចាជប់មានគេធ្លាប់ប្រាប់ខ្ញុំថាមើមឈុកហ្នឹងចេះរត់គេថាជីកមុនជីកតគេពាត់សីមាពាត់អីកុំឲ្យវារត់ដូចយន្តសិនអញ្ចឹងមានទេគាត់ថាវាចាក់ទៅទៅនេះចាក់ទៅទៅនោះយើងតាមវាទៅមិនជីកដល់ឃើញវាឲ្យវារត់ប្រុកច្បល់ផុកណែហ្នឹងហើយអត់មានទេចាម៉ែនៅភូមិនេះគេហៅភូមិអីភូមិជ្រទាស្រុកក្រោមបាទឃុំអីដែរឃុំរំចែកស្រុកកំពង់សៀមខេត្តកំពង់ចាមខេត្តកំពង់ចាមបងប្អូនដូចបានបច្ចាក់ខ្ញុំជិះតាមដងផ្លូវខ្ញុំស្មានតែគេលក់ស្ករត្នោតដូចខ្ញុំនិយាយខ្ញុំនៅតែនិយាយម្ដងហើយម្ដងទៀតថាស្ករត្នោតស្រុកនេះក៏លេងឆ្នាំសម្បើមដែរសូមចុះមកបែរទៅជាម្ចាក់ម្សៅសាគូសអហើយនឹងម្សៅឈូកទៅវិញហើយដល់ពេលសាគូសអយើងនឹងយើងអាចឆុងហូបបានដូចគ្នាដែរអត់ទេកោកោអូកោលើភ្លើងតំណងណាស់បងប្អូនអើយនេះឡើងមកកៅពេញបឹបប៉ុន្តែវាអត់ទាន់ត្រជាក់ដល់អញ្ចឹងខ្ញុំអត់ហ៊ានហត់វាក្តៅពេកយោបងប្អូនប៉ុន្តែឡើងខាប់ភ្លឺឥឡូវអ្នកមីងអាចជួយជំរាបលេខទូរស័ព្ទមកខ្សែកាលោបងប្អូនគាត់ចង់បានម្សៅមើមឈូកយកទៅពិសាឬក៏គាត់មានឪពុកម្ដាយអីគាត់ចង់ឲ្យហូបអីអញ្ចឹងណាចាលេខប្រមាណអ្នកមីងលេខទូរស័ព្ទ012 23 95 82អូមានប្តីជួយបោះប្រយងលេខទូរស័ព្ទទៀតមិញអត់ចាំលេខទូរស័ព្ទខ្លួនឯងណាអូហើយចុះអ៊ំស្រីដែរពិសាទេដែរហូបខ្លួនឯងហ្មងខ្លួនឯងហើយចុះអ៊ំចេះធ្វើអត់ចេះអញ្ចឹងចាមើលឥឡូវអ៊ំអ៊ំជួយប្រាប់ខ្ញុំបន្តិចមើលមិញព្រោះអ៊ំឥឡូវមុនដំបូងគេធ្វើຫມាច់គេទៅជីកຫມាច់មកសិនគេកាន់តាំងពីជីកមកបាទបាទឥឡូវអ៊ំរៀបរាប់មើលមុនដំបូងគេធ្វើຫມាច់គេទៅជីកពីបឹងនោះបឹងមកបាទគេទៅជីកពីបឹងទៅចង្អុលបឹងបាទហើយទៅគេយកមកលាងទឹកឲ្យស្អាតចិត្តវាឲ្យស្អាតគេលាងទឹករួចបាទគេកាត់កង់កង់វាញ់វាញ់ហ្នឹងទៅគេយកទៅកិនអូចាកិនឲ្យធ្វើຫມាច់ទៀតគេកិនរួចទៅគេយកម្សៅយើងមកមកច្បាច់ដាក់ទឹកច្បាច់វាយកកាច់ជ្រាវទៅធាងវាចាម្សៅសសបាទកាក់ចាញ់បោះចោលបាទហើយម្សៅនោះធ្វើម៉េចបានចាញ់ជាស្ងួតល្អអញ្ចឹងយកមកហាលទៀតយកមកវាយកត្រាំវាទុកត្រាំទឹកយើងលាងឲ្យហងហងទៅចាក់ទឹកទៅវាហងណាបាទហងដល់ពេលវាហឹងទៅយើងកេះយកមកហាលស្ងាត់ច្បាច់ហាលអញ្ចឹងទៅអូបងប្អូនអរគុណបងប្អូនអ្នកដែលចាប់អារម្មណ៍ម្សៅមើមឈូកនៅទឹកដីនៃខេត្តកំពង់ចាមធ្វើដោយបងប្អូនខ្មែរយើងបាទប្រជាពលរដ្ឋកសិករខ្មែរយើងគាត់ទៅជីកមើមឈូកនៅតាមបឹងតាមព្រៃឬក៏មើមឈូកខ្លះប្រជាពលរដ្ឋគាត់ដាំជាស្រែជាអីចឹងណាបងប្អូនឈូកហូបផ្លែក៏បានហូបកៅក៏បានផ្កាអាចយកទៅបាទថ្វាយព្រះលក់បាទតាមហាងតាមផ្សារតាមអីចឹងទៅដល់ពេលមើមក្រៅពីស្ងោរសុកបងប្អូនហើយថែមទាំងធ្វើជាម្សៅឈូកសម្រាប់ឆុងពិសាសម្រាប់អ្នកដែលខ្សោយកម្លាំងឬក៏ចាស់ចាស់ដែលគាត់ត្រូវការម្សៅឈូកអីចឹងទៅអរគុណបងប្អូននៅទូរទស្សន៍ស្រីកជនដែលកំពុងតែតាមដានទស្សនាបងប្អូនបើចង់សាកល្បងញ៉ាំអីបងប្អូនសាកល្បងចុះ
សម្រាប់ខ្ញុំខ្ញុំមិនដឹងថាគុណសម្បត្តិនៃម្សៅឈូកនឹងពិតជាល្អដូចអ្វីដែលអ៊ំស្រីនិងអ្នកមីងគាត់រៀបរាប់ពិតប្រាកដមែនអត់ទេតែគាត់ថាបើនិយាយពីរសជាតិខ្ញុំថាឆ្ងាញ់ដោយសារដូចបានបញ្ជាក់ថាវាអត់ធំក្លិនអីបងប្អូនអត់មានធំភក់ធំទ្រាំអីទេនិយាយទៅឈ្ងុយម្សៅឈូកតែម្ដងអរគុណបងប្អូននិងទូរទស្សនិកជនអញ្ចឹងខ្ញុំឈប់ឆ្ងល់ហើយអ្នកដែលគាត់ជិះកាត់តាមតំបន់ស្រុកភូមិខាងលើនេះបើឃើញគេលក់គឺមិនមែនស្ករត្នោតទេនេះគឺជាម្សៅមើមឈូកជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាអរគុណដល់អ៊ំស្រីអរគុណដល់អ្នកមីងដែលបានផ្ដល់បទសម្ភាសន៍ខណៈនេះខ្ញុំបាទភក្ត្រារួមជាមួយនឹងអ៊ំស្រីនិងអ្នកមីងសូមអរគុណសូមជម្រាបលា